ដោយសារមករយៈនេះមានសិស្សនិស្សិតគាត់សុំបងច្រើនណាចាឥឡូវសួរសិនអ្នកចាស់ៗនឹងការចេញអត់ចង់ចាញ់ទេអត់ចេញហ្នឹងបាននិយាយអត់ចេះឬក៏មិនដោយសារជាប់ចិត្តកន្លែងបងអត់ចង់ចាញ់ហ៎អួតទៀតអត់អួតទេនិយាយមែនជាប់ចិត្តមិនទៅដោយសារកន្លែងបងដាក់ case study ឲ្យធ្វើរៀងរាល់ថ្ងៃនៅពេលដែលយើងចេញពីសាលាទៅវិញយើងមាន case study ធ្វើមួយថ្ងៃហើយការដែលមកកន្លែងបងហ្នឹងគឺអត់កំណត់ពេលថា schedule ដែលត្រូវមកអីទេគឺពេលណាដែលយើងតនេពីការសិក្សាអញ្ចឹងយើងអាចមកបានហ្នឹងអាចមកបានគ្រប់ពេលបើពេលស្ដាប់ទៅដូចរៀងសេរីភាពណាថាសេរីភាពបន្តិចក៏ថាបានក៏ប៉ុន្តែយើងក៏គិតខ្លួនឯងដែរថាយើងមិនគួរតែដែលមកទឹកអីអត់មកហ្មងទេទោះបីក៏យើងឆ្លៀតពេលមកដែរបើយើងចង់ចេះក៏មកទៅចារៀនអាចគ្រូគាត់ថែមមកយើងអត់កំណត់បានទេយើងមិនថា fix ឲ្យអូនឯងមកម៉ោងនេះម៉ោងនេះហ្មងក៏វាមិនកើតដែរហើយម្យ៉ាងគោលដៅបងតាំងពីដំបូងមកបានន័យថារៀងរកសិស្សតាមិនមែនមកបំរើការងារឲ្យបងទេអញ្ចឹងបានន័យថាទោះជាអូនឯងមកឬក៏អត់មកក៏ដោយក៏បងមានបងគាត់នៅចាំធ្វើការនឹងជាមួយបងដែរពីកន្លងមកគឺបងគិតថាពេលដែលពួកយើងឲ្យទៅតនេចង់មករៀនចង់មកអីគឺមកបានមិនចាំប្រាប់មិនអីទាំងអស់ហើយមិនចង់ផ្ដល់ឲ្យជាគេហៅទៅជាសម្ពាធតែយើងមានអារម្មណ៍ថាត្រូវតែដល់ម៉ោងត្រូវតែមកត្រូវតែអីអញ្ចឹងទៅអញ្ចឹងយើងចង់លើកទឹកចិត្តឲ្យឆ្លៀតមិនថា1ម៉ោង2ម៉ោងឲ្យតែយើងចង់ចេះក៏មកទៅហើយដំបូងឡើយមិនបានគិតថាមកស្នានៅកន្លែងបងដូចនិយាយចឹង social media ដែលបងបានផ្សាយហ្នឹងហើយឃើញថាបងនិយាយពី product មួយហ្នឹងគឺច្បាស់ហើយអាចនឹងថាអួតទេអត់ច្បាស់ហើយចាប់អារម្មណ៍ថាបងនិយាយពីចំណុចមួយហ្នឹងគឺរបៀប clear ហើយនឹងបរៀនសិស្សអីចឹងណាវីដេអូបងបញ្យល់សិស្សនៅលើ social media ហ្នឹងជាមួយ product ហ្នឹងចឹងទៅក៏ចាប់អារម្មណ៍ចង់មកកាលហ្នឹងសុំម្ដងបានមកហើយក៏សុំគ្នាបានមកភ្លាមដូចជាសុំបងម្ដងចឹងទៅបងថាចាំមើលស្រីកន្លែងឲ្យអញ្ចឹងបានន័យថាសុំមក2ដងអីបានមកចាតែមិនមែនបងកំណាញ់មកទេតែដោយសារតែបងលៃមើលពីសមត្ថភាពដែលយើងអាចក្នុងការផ្ដល់ជា case study ឬក៏អាចគេថាបងឆ្លៀតបានដែរបើសិនជាចេះតែហៅមកច្រើនពេកទៅវាការងារច្រើនដែរព្រោះបើហៅមកអត់បរៀនអីសោះហ្មងក៏វាពិបាកដែរព្រោះបងចង់ត្រឡប់ទៅថាមកត្រូវតែឲ្យគាត់ចេះអីមួយទៅចេញពីកន្លែងបងចេះច្រើនហ្នឹងឯងដឹងថាត្រូវតែមានការផ្លាស់ប្ដូរខុសប្លែកពីការមិនទាន់មកចុះសម្រាប់ស្រីនុចវិញមិនដែរចំពោះខ្ញុំចាប់អារម្មណ៍តាំងពីបានមើលវីដេអូបងទៅរៀននៅក្នុង page ហើយមករយៈក្រោយមកខ្ញុំស្គាល់តាមមិត្តភ័ក្តិអញ្ចឹងគាត់ណែនាំអូមកមួយគ្នាទៅក៏ប្រមូលមកមួយគ្នាទៅហើយដូចគាត់និយាយអញ្ចឹងដំបងសុំអត់ដែរដោយសារសិស្សច្រើនអញ្ចឹងទៅក៏ថាអញ្ចឹងយើងចាំសិនហ្មងទៅព្រោះអីយើងចាប់អារម្មណ៍កន្លែងគាត់អីម្យ៉ាងយើងធ្លាប់បានទៅសួរកន្លែងគេដែរតែគេអត់ទទួលដោយសារតែគេកំណត់ពេលវេលាហ្មងអញ្ចឹងយើងពិបាកដូចបងដូចមាននិយាយមុនហ្នឹងអញ្ចឹងគឺគេកំណត់ម៉ោងចេញចូលគេអត់ត្រូវការអ្នកដែលទៅស្ថារបៀបថាបាត់ទៅមួយថ្ងៃបាត់មួយថ្ងៃអញ្ចឹងណាគឺគេអត់ចង់បានអញ្ចឹងទេអញ្ចឹងទៅពួកខ្ញុំក៏សុំបញ្ជាក់ពេលវេលាឬក៏ថ្ងៃដែលពួកយើងទៅនេអញ្ចឹងយើងចង់ទៅអញ្ចឹងតែគេអត់ទទួលទេអញ្ចឹងវាជាផលវិបាកសម្រាប់ពួកយើងជាសិស្សអញ្ចឹងណាចាចុះឥឡូវមិញថាដោយសារឃើញបងមានដាក់ case study ដាក់ឲ្យរៀនក្នុងហ្នឹងត្រូវអត់មានអារម្មណ៍ថាមានសម្ពាធឬក៏ធុញអត់ដាក់ឲ្យអញ្ចឹងហើយដាក់ឲ្យមិនមែនធម្មតាបើខំឲ្យធ្វើទៀតអត់ធ្វើដកជាមីក្រូទៀតគិតថាហ្នឹងវាជាសម្ពាធអត់ចំពោះខ្ញុំគិតថាបងគាត់ចង់បរៀនយើងឯងដោយសារពេលដែលគាត់ដាក់ case study ឲ្យអញ្ចឹងយើងអាចនឹងដឹងអ្វីថ្មីដូចជាក្រុមថ្នាំជំងឺអីមួយអីអញ្ចឹងណាអញ្ចឹងទៅទោះបីជា level ដូចការងារសាលាមិនក៏ឆ្លៀតធ្វើបានដែរហ្នឹងហើយចានិយាយទៅបើសម្រាប់បងបានន័យថាបងក៏រវល់ដែរហើយបងចង់ឲ្យម្នាក់និយាយពីរឿងរវល់ព្រោះឲ្យយើងអត់បានធ្វើអាការងារដែលដាក់ឲ្យហ្នឹងព្រោះបងរវល់បងឆ្លៀតបងខំប្រឹងដាក់ឲ្យពួកយើងធ្វើហើយដល់ពេលដាក់ឲ្យពួកយើងធ្វើពួកយើងអត់ធ្វើទៀតបានន័យថាអាការឆ្លៀតពីរវល់មកបងនេះអត់ប្រយោជន៍អញ្ចឹងគឺត្រូវតែធ្វើហើយបើអត់ធ្វើដូចបងដាក់អញ្ចឹងវាគឺជាគោលការណ៍គឺចុចឈ្មោះចំនឹងហ្មងធ្វើអត់ហើយបើថាប្រឡងប្រាប់បងបានថាប្រឡងសុំលើកពេលសុំអីយ៉ាងហ្នឹងតែត្រូវតែធ្វើឲ្យបងព្រោះមករៀនយើងចង់ផ្សារភ្ជាប់ជាមួយនឹងអាការដែលយើងរៀនទ្រឹស្ដីហើយជាមួយនឹងការយើងអនុវត្តផ្ទាល់ឲ្យយើងបានយល់ពីថាវាមានភាពខុសគ្នាមិនហើយកន្លែងណាដែលយើងយកអាការដែលយើងទ្រឹស្ដីហ្នឹងយកមកអនុវត្តផ្ទាល់នៅកន្លែងអញ្ចឹងណាវាអត់មានថាភាពខុសគ្នាខ្លាំងពេកដែលយើងមិនអាចយកមកអនុវត្តកើតទេហើយសម្រាប់បងដែលគាត់មានម៉ាក់ហ្វាដែលគេមកកន្លែងពិបាកក្នុងការប្រវល់ខ្លួនណាបងទាំងអស់គ្នាអាចធ្វើការទិញជាមួយខ្នើយប្រវល់ខ្លួននេះគាត់បានយើងអាចប្រវល់ទៅជាហៀងស្ដាំក៏បានជាហៀងឆ្វេងក៏បានគាត់ដាក់ជើងមកគាត់ចូលមកប្រឡោះដែលគេមានស្រាប់នេះមកអញ្ចឹងយើងអាចធ្វើការប្រវល់គាត់បានដោយងាយស្រួលដោយយើងអត់ប្រើកម្លាំងរបស់យើងទាំងស្រុងទៅប្រវល់គាត់ឬក៏ត្រឡប់គាត់ទេ